បាទខ្ញុំមកមិនតិចថ្ងៃនេះខ្ញុំមានប្រភេទ iPhone X បង្ហាញជូនបងប្អូនហើយ iPhone X នេះគឺបាទទាំងតួទាំងសបកទាំងម៉ាស៊ីនគឺល្អហើយបងប្អូនកុំភ្លេចជួយ share នៅវីដេអូនេះមួយផងដោយសារវីដេអូនេះគឺខ្ញុំមានច្រើន model បង្ហាញជូនបងប្អូនអញ្ចឹងសង្ឃឹមថាបងប្អូនជួយចែករំលែកនៅវីដេអូទាំងអស់គ្នានឹងទទួលបានតម្លៃពិសេសបាទអញ្ចឹងប្រភេទ model នេះសង្ឃឹមថាបងប្អូននឹងទទួលបានតម្លៃល្អហើយកុំភ្លេចជួយ share ផងបាទ iPhone X នេះខ្ញុំមានតម្លៃ special ជូនមកលក់ជូនត្រឹមតែ380និង400ដុល្លារមានការធានាមានឆ្នាំងមានកាសមានស្រោមមាន screen សម្រាប់អ្នកដែលចង់បានតែទូរស័ព្ទស្រោមមួយនិង screen មួយលក់ជូនតែ380ទេបាទអញ្ចឹងប្រភេទ model iPhone X នេះគឺឆ្នាំផលិត2017ខែ10និងមានទម្ងន់ត្រឹមតែ174ក្រាមនិងកម្រាស់37កបៀ7មីលីម៉ែត្រនិងប្រើប្រភេទ iOS 13បងប្អូនអាចមើលអេក្រង់វាបានគឺជាប្រភេទបាទ Super Retina OLED បាទច្បាស់មែនតើដល់តែ6ទៅ10មេ color ឯណោះច្បាស់ហើយអេក្រង់វាបាទ5.8អ៊ីងបាទនឹងប្រភេទនេះគឺទំហំវាគឺ 84.4 សង់ទីម៉ែត្របងប្អូនអាចមើលបានតែច្បាស់មែនតើម្ដងប្រភេទRetina បាទ Retina OLED នេះគឺល្អមែនតើអញ្ចឹងបងប្អូនកុំភ្លេចជួយជាវបាទនៅហាងមាញ់តិចកុំភ្លេចជួយ share នៅវីដេអូនេះបាន4-5និងទទួលបានវីដេអូថ្មីហើយថ្ងៃនេះខ្ញុំបង្ហាញសឹងតែគ្រប់វីដេអូសឹងតែគ្រប់ model បាទនៅលើបន្ទាប់ពីវីដេអូថ្មីនេះអញ្ចឹង iPhone X នេះ380-400ដុល្លារមានឆ្នាំមានកាសមានធានាមួយខែនិងមានកញ្ចប់ជូនហើយ model នេះខ្ញុំបានធានាជូនបងប្អូនថាគឺជាប្រភេទបាទ iPhone XLLA ផ្សព្វគេ 100% មិនមានការប្រើប្រាស់ទេហើយជាពិសេសគឺប្រើប្រភេទ iOS 13.3 បាទ iOS 13.3 ហើយជាប្រភេទបាទម៉ាស៊ីននឹងតួគឺសបកស៊ីនសនំស៊ីនមួយជុំតែម្ដងមិនមានការដូរឬក៏មិនមានការនេះអីទេខុសត្រូវខ្ញុំសុខគិតលក់សនំស៊ីនមិនមានការផ្លាស់ប្ដូរទេអញ្ចឹងបងប្អូនត្រូវការគឺសួររកនៅហាងម៉ាញ៉ាទិកបានដែលមានតម្លៃត្រឹមតែ380និង400ដុល្លារទេសម្រាប់ថ្ងៃនេះហើយថ្ងៃនេះគឺខ្ញុំមាន iPhone X ដែលជាផលិតផលមានតម្រូវការខ្លាំងនៅលើស្រុកខ្មែរយើងនេះហើយក៏ជាផលិតផលដែលបងប្អូនកំពុងតែរងចាំដែរហើយតម្លៃតែ380និង400ដុល្លារស្អាតអេក្រង់ច្បាស់ល្អខ្លាំងលឿនហើយប្រភេទ model នេះគឺបានគេហៅថាតេស្តមើលអេក្រង់គឺនៅល្អ smooth ដែរមិនមានការតាក់ឬក៏បាទប្រើមិនស្រួលត្រង់ណាទេគឺទទួលខុសត្រូវ 100% តែម្ដងហើយប្រភេទ model iPhone X នេះគឺប្រើប្រភេទបាទ chip បាទ A11 Bionic បាទគឺល្អមែនតើហើយនឹង RAM 3G 64G បងប្អូនអាចមើលបានមកគឺ RAM បានតែ 3G ប៉ុន្តែ storage 64G ហើយនឹង model នេះគឺមាន scan មុខត្រឹមត្រូវមិនលក់អត់ scan ជូនទេបងប្អូនអាចតេស្តបាទ Face ID បានមកគឺមាន scan មុខច្បាស់ល្អមែនតើហើយចំពោះកាមេរ៉ាខាងក្រោយគឺកាមេរ៉ាខាងក្រោយបាទ210 megapixel ទាំង2ទាំង lens ធម្មតា lens ទលាយបងប្អូនអាចទស្សនាហើយនឹងតេស្តមើលបានហើយបងប្អូនអាចថតបានបាទទាំងកាមេរ៉ាទី1និងកាមេរ៉ាទាំង2នឹងថត portrait និងថតប្លង់ពេលយប់និងប្លង់ពេលថ្ងៃសម្រាប់ប្លង់ពន្លឺក៏មានការកាត់បន្ថយខ្លាំងហើយសម្រាប់អ្នកដែលចូលចិត្តបាទថតគេហៅថាថត priest ថត focus ក៏មាននៅក្នុង option មួយនេះដែរនឹងថតគេហៅថាpano បាទក៏អាចថតបានដែរបាទនៅ option iPhone X នេះហើយប្រភេទ model នេះខ្ញុំមកធានាជូនបងប្អូនរយៈពេល1ខែអ្នកដែលចង់បានជម្រើសបាទ400ដុល្លារអញ្ចឹងកុំភ្លេចជួយ share នៅវីដេអូនេះឲ្យបាន5ទៅ10មកដើម្បីទទួលបានតម្លៃពិសេសហើយថ្មវាបាទបាន2716មីលីអំពែនឹងបងប្អូនដែលត្រូវការគឺមានបាទការធានាជូនដល់តែ1ខែខ្នងគឺល្អស្អាតថ្មីតែម្ដងអញ្ចឹងបងប្អូនឆ្លាញ់មាញ់តិចជួយ share ឲ្យបាន5ទៅ10មកដើម្បីទទួលបាននៅតម្លៃពិសេសនិងទទួលបាន promotion ថ្មីពីហាងមាញ់តិចសង្ឃឹមថាបងប្អូនជួយគាំទ្របន្ថែមជួយ share បន្ថែមផងបាទខ្ញុំមកមាញ់តិចជួបគ្នានៅបាទវីដេអូថ្មីបាទអញ្ចឹងវីដេអូថ្មីគឺបង្ហាញជូនបងប្អូនហើយគឺ iPhone 7 Plus បាទ 128G ពណ៌ Rose Gold បាទនៅលើតុខ្ញុំនេះសិតតែពណ៌ Rose Gold ហើយគឺជាពណ៌ដែលលក់ដាច់ហើយជាពណ៌ដែលមានតម្រូវការនៅលើទីផ្សារខ្លាំងជាពិសេសគឺសម្រាប់សុភាពនារីនិងបាទគេហៅថាសុភាពបុរសក៏អាចប្រើបានដែរហើយ model នេះគឺផលិតនៅចុងឆ្នាំ2016បាទនឹងមានទម្ងន់ត្រឹមតែ188ក្រាមនឹងមានការប្រើបាទគឺគេហៅថាมันមានការប្រើច្រើនទេសិតតែ grade A ហើយខ្ញុំរើសលើកនេះគឺសិតតែបានស្អាតស្អាតតែម្ដងហើយជាពិសេសគឺដាក់ថងជូនបងប្អូនខ្លាចប៉ះទង្គិចឬក៏កោត
ចឹងបងប្អូនដែលត្រូវការ iPhone 7នេះគឺមានច្រើនជម្រើសច្រើនមែនទែនហើយជាពិសេសគឺអេក្រង់ស្រ៊ីន original គឺអត់មានដូរទេហើយ scan ដៃក៏ដែរហើយ model នេះគឺ LLA ស្រុកគេ 100% បាទគឺ 100% តែម្ដងគឺប្រភេទអាមេរិក LLA មិនមានការប្រើប្រាស់នៅស្រុកគេទេទាំង scan ទាំងអេក្រង់ទាំងថ្មគឺធានាថាការអ៊ីនធឺណិត 4G LTE ដើរលឿនខ្លាំងតែម្ដងចឹងបងប្អូនត្រូវការ iPhoneបាទ iPhone 7 128G លក់ជូនត្រឹមតែ245អ្នកដែលយកកញ្ចប់មានឆ្នាំងមានកាសមានស្គីនមានហ្សូមគឺឲ្យត្រឹមតែបាទ260ដុល្លារអ្នកដែលចូលសារនៅវីដេអូ iPhone 7 128G នេះឲ្យបាន5ថែមជូន power bank 1និងធានាជូន1ខែបាទ model នេះគឺអេក្រង់មក 5.5 inch និង resolution 18:1920 Full HD តែម្ដងបាទអញ្ចឹងនឹងកាមេរ៉ាខាងក្រោយបងប្អូន2ទៅ10មេហ្គាពិសេសទាំង2ហើយសម្រាប់ resolution សម្រាប់កាមេរ៉ានេះគឺ216បាទ2160មេហ្គា2160 pixel គឺច្បាស់តែម្ដងហើយ model iPhone 7 Plus នេះគឺ RAM 3G បាទនឹងថ្មវារៀងធំបន្តិចដោយសារ model នេះរៀងធំជាង iPhone X ថ្មវាគឺទទួលបានដល់តែ2900បាទមីលីអំពែឯណោះហើយប្រើប្រភេទបាទ chip A10 បាទប្រភេទ chip A10 និងមាន RAM 3G 128G នៅដៃខ្ញុំនេះគឺ 128G សុទ្ធมันមាន 32G ទេអញ្ចឹង 32G និង 128G ខុសគ្នាតែបន្តិចទេហើយប្រភេទ model នេះគឺប្រើប្រភេទ iOS 13.3 អញ្ចឹងបងប្អូនដែលត្រូវការប្រភេទ iPhone បាទ 7 Plus ក៏មានប្រើ iOS 13.3 ដូច iPhone X និង XS Max និង11 Pro Max ដែរអញ្ចឹងសម្រាប់តម្លៃគឺផ្ដល់ជូនត្រឹមតែ245និង200បាទ60ដុល្លារទទួលបានឆ្នាំងកាស្គីនហ្សូមបងប្អូនមើលសំបកវានឹងខ្នងវាតួវាកាមេរ៉ាវាគឺនៅថ្មីថ្មីតែម្ដងហើយมันមានការផ្លាស់ប្ដូរទេសម្រាប់បងប្អូនត្រូវការគឺទទួលបានតម្លៃពិសេសនិងមានការធានាជូនបងប្អូនត្រឹមត្រូវជាពិសេសគឺរយៈពេល1ខែអ្នកដែលចូលសារមកនៅវីដេអូនេះបាទអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការ RAM 3និងបាទ memory 128GB 128GB 245 256ជួយសារវីដេអូនេះឲ្យបាន5ទៅដល់មកទទួលបានថែម power bank 1ធានាបានដល់តែ1ខែណោះចំពោះ7 Plus 128G មួយងាយដល់ 128G មិនលក់ទេបងប្អូនមកគឺទៅតែមានទេហើយ Power Rose Gold នេះក៏មិនមានច្រើនដែរអញ្ចឹងសង្ឃឹមថាបងប្អូនជួយជាវឲ្យជួយគ្រប់គ្រងនៅផលិតផលបាទហាងម៉ាញ់តិចផងដើម្បីទទួលបាននៅតម្លៃពិសេសនិងទទួលបានគុណភាពល្អពីហាងខ្ញុំបាទជាពិសេសជួយ share នៅវីដេអូនេះឲ្យបាន5ទៅ10ទទួលបានតម្លៃល្អតែម្ដងគឺលក់ជូនតែ245ទទួលសាប់មាន skin មួយស្រមួយយកទៅនេះមួយខែទទួលបាន power bank អ្នកដែល share បាន5ទៅ10គឺ260ដុល្លារហើយទៅនេះជូនរើសអាស្អាតជូនឲ្យតែម្ដងអញ្ចឹងខ្ញុំបានម៉ាញ់តិច smartphone សូមអរគុណបងប្អូនចាស់មែនទែនដែលបានគ្រប់គ្រងនៅវីដេអូហាងខ្ញុំបាទបងប្អូនអាចមើលនៅស្អាតតាតែម្ដងជាពិសេស complete ចៃរំលែកឲ្យបងប្អូននៅខេតបានទទួលផងខ្ញុំបានម៉ាញ់តិចសូមអរគុណច្រើនអញ្ចឹងសូមទស្សនានៅវីដេអូថ្មីដើម្បីទទួលបាននៅតម្លៃពិសេសបាទអញ្ចឹងអ្នកនៅខេតដឹកឲ្យអ្នកនៅភ្នំពេញអ្នកនៅភ្នំពេញដឹកឲ្យអ្នកនៅខេតផ្ញើលុយឲ្យបាទអញ្ចឹងជួបគ្នានៅវីដេអូថ្មីបាទវីដេអូថ្មីនេះគឺប្រភេទ iPhone បាទ8 Plus ដែលមានពណ៌ Rose Gold នៅលើដៃខ្ញុំពណ៌ Rose Gold នេះมันមានច្រើនទេហើយតម្លៃ350ដុល្លារដាច់តែម្ដងអញ្ចឹងបងប្អូនចង់បានប្រភេទ iPhone 8 Plus ពណ៌ Rose Gold 350ដុល្លារនិងពណ៌ផ្សេងមានតម្លៃក្រោមនឹងបន្តិចត្រឹមតែ310និង330ដុល្លារទេអ្នកដែលយក310មានតែឆ្នាំងសាមានតែ skin 1និងស្រោ1អ្នកដែលចង់បាន330មកគឺមានពណ៌ខ្មៅពណ៌បាទពណ៌ខ្មៅពណ៌សនិងពណ៌ red បាទគឺផ្ដល់ជូនត្រឹមតែ330ដុល្លារតិចតិចគឺអាចទទួលយកបានអ្នកដែលចង់បានស្អាតតែម្ដងគឺ350សម្រាប់ពណ៌ Rose Gold នេះរៀងថ្លៃបន្តិចដោយសារវាមិនសូវមាននៅលើទីផ្សារអញ្ចឹងបងប្អូនចង់បាន 7 Plus បាន 64G បាទលក់ជូនត្រឹមតែ310 330និង Rose Gold ស្អាត350និងពណ៌ខ្មៅហើយនិងពណ៌ផ្សេងផ្សេងដែលមានស្អាតគឺ350ដូចគ្នា model នេះគឺឆ្នាំផលិត2017ខែ8ខែ9ដល់ខែ9អញ្ចឹងចូល2013ហើយបាទបងប្អូនទៅបញ្ចេញ30នេះទេរយៈពេលមួយឆ្នាំពីរឆ្នាំទេអេក្រង់បាទ 5.5 inch ដូច iPhone 7 Plus ដែរ resolution 18:1920 megapixel Full HD ដូចគ្នា RAM 3G ដូចគ្នានិងមានកាមេរ៉ាខាងក្រោយ2គ្រាប់ដូចគ្នាបាទអញ្ចឹង 7 Plus និង 8 Plus ដូចជាមិនខុសគ្នាទេ
camera hay nâng RAM đôi tại kia pin đó mình gặp vì xe được kia nâng pixel là bao camera càng cao đó để pin crop ní cứ ba mà pay mua hộp mình gặp vì xe được kia hay dùng pua thamo và thamo Apple riêng tụi bản tách bàn tâm tại pin pon phẩm mùi ở cao sầm mùi million pair có bản tay để ra Apple cứ pra pẹ đòi chip bà e đọc mùi bà như nách bà này tha cứ bộp hết này xì thamo tích hay là o pra căn hình chân bóng phôn ánh mơ bán cứ học sầm buôn chi trầm tơ mến tên ba RAM 64 lơ đai cái nhóm ai được ban tam giờ đây nè đại trong ban bộ phê một đề này cứ lụa chun trầm tai ba pi bay rồi đọc nặng bay rồi sam sập đờ là tê nặng bay rồi ha po đôi gối sạt đôi thứ mấy chẳng bay rồi ha ní mình miên tràn tên lơ đai cái nhóm hay còn mình miên tràn sầm đạp ở tầm rời can lơ tiệp xa para bộ phê iOS đọc bay cho bay đôi khía nâng miên tổng ngôn trong tay pi đôi pi gram riêng ngôn chiêng sở vấn phát lập bằng tách hay dùng phua một đề nít thamo pi bóng và mùi hỏi cao cho mùi miliam pé nâng cái hai thai ekran đôi khía và pram kia biên pram in nâng camera càng cỏi chúc ba mẹn tên hay dùng phua khăn ông viết bộ pẹt đôi cần chọn sát lọ chúc ba bà đôi chỉ bởi dương mơ tới cứ play phần này tạm đoan nâng pra bộ phết Retina IPS LCD bà chụp ba đôi iPhone sở bến đôi khía hay một đây này còn mình scan cái giải đáy đôi khía đáy nâng camera mốc cứ bàn selfie bàn tâm tài phẩm phần megapixel đôi iPhone sở bến đôi khía hay nâng miên bà cái hai ta scan cái giải đáy tâm tơ bà đôi iPhone sở bến này bà này ta vì pra là đôi chỉ iPhone 7 Plus đôi đặc nhiệt đi nâng kho tài chín nấm hay nâng bộ phê cái hai tha chip bà e đậm mùi trong một phone tất cả 7 Plus Plus bản lụa chun bay đôi sam nâng bay đôi ha cứ là pra hay nâng miên chấm đôi chán thầm đạp bóng phone là thay ni trong một phone tất cả 7 Plus bản cũng play chui chiêu và nâng hàng mà nhà tịch phong là miên nằm lại trầm tạp bay đôi đọc nâng bay đôi sam hay miên option chán bà ai bóng phone rồi bà cứ miên bọc máu pò xó, pò gà hôm hay nâng pò rose gold hay một đề này cứ ekran cứ sát sát hay nâng mặt sân nơi sản ống tiền ở thêm đồ bóng bóng sở lãnh mạng như tích công lịch chui xe và nâng video này ở bàn pram tật đọc nâng tật tù bàn thêm chun phao của bánh mùi phliêm phliêm thêm đồ mà một đề này cứ đi sử dụng sân đọc bát con nâng đọc bằng bốn mà pay full HD đôi tài sở bánh plơ đài tên chẳng sở bánh plơ nâng ếp lớp khó khăn nha tài mùi chùm nốt nâng khó khăn nha bộ phết chip tê đã ai pra đôi khăn nha tầm lập thamo riêng lực nâng cao khăn nha bánh tích nhưng chẳng may sẽ lãnh mạnh như thế này chui xe nâng chui chay đầm lệch nơi video niềm nhẹ mùi phong ba nâng iPhone phẩm 7 Plus này cứ miên là bò xò chú náy hơi nơi thơm mây thèm đó đại miên đầm lại tâm tại bay rồi đọc nâng bay rồi xam sắp đà lá tê xâm lập nhẹ để chọn màn bò xò có miên bò rết chun bong phô này nhẹ đây sẽ lãnh bò rết bò chun đôi khía tạo bay rồi xam sắp đà lá cứ xa tay mà đó hay nâng bong phô này chọn màn bò máy có miễn nằm lại tâm tại bay rồi đọc nâng bay rồi xam tập là này chẳng ở con mong phố này tay này chui xe nâng tay này chạy đùm lên bà nơi video bà nơi hàng mà nhìn tích là chịu xe ở con phục mai mong phố này nơi ta mình đã khách tay này chui con trơ nâng chui xe mà nơi video này dừng không nào mong phố nơi tay mình to ca con trơ mình tham nâng mong phố complete mà chui chạy đùm lên bà nơi video này phố làm bây giờ tôi ban video thứ mấy bà chịu xe cứ nằm lại cứ cọp xì đợt hai bà lụa chun mong phố trong tay bà pi rồi cái hai chúng tôi bà bay rồi sam đồng bay rồi ha qua cái hôm nay hình ảnh qua cái máy qua so mình chỉ khóc như thế dùm rạp chùm nấu chất bóng phố này có trong bà dân lụa chun trong tay bà bay rồi sam sắp đợt lá chân năng cắt kinh giống nè này sở lãnh tích tích nâng ở trong bàn rơ sơ tích tích cái hàng ấy đó nâng cứ lụa ai tạo bay rồi đọc thế mình chân năng mình cắt mình sổ mình kinh chun thoa mặt đà ba nhập vô mà đây là iPhone bằng bảy plan này cứ là sản phẩm xịn tạm đong hay năng bằng phone ai mà mơ nơi sản phẩm plus ba mà rồi mà pay bằng bảy chi đại chia sản phẩm plus cái hai thay chế black năng sản phẩm plus khmai kềm năng sản phẩm plus khmai rửa lô ba chấm pua sản phẩm plus khmai kềm năng khmai rửa lô miền lơ đại nhóm hai một đây ní cả miền scan cái giải đại tâm tới năng miền ca pra cái hai thay internet 4G năng ở thì đại chẳng bằng phone này sản lãnh sản phẩm plus ba miền đèn khăm ai thò mà đá miền đèn khăm ai lốn nâng miền đèn rose gold hay mừng miền đèn khăm ai cỏ nâng miền cỏ ho mà red mà chân ta lại lúa ơi tập pi rồi sai pram nâng pi rồi ba học sập đà la thầm lạp bông phôn để chọn bàn chơi bè các bạn chọn bàn khăm ai thò mà đá các bạn hay mà đây này cứ sử điện iPhone 7 Plus để bông phôn chọn bàn phòng 7 Plus còn miền nằm lại và trầm tay
បាទ300310និង330និង7 plus វាខុសគ្នា700ដុល្លារតែសម្រាប់បងប្អូនដែលត្រូវការប្រើប្រាស់ច្រើនអាចចង់អាចរើសបានមកតាមសេរីចង់7ក៏បាន8 plus ក៏បានតែនៅសំណុំទាំងអស់ទាំងខ្មៅធម្មតាខ្មៅលោងនិងក្រហមគេហៅនេះគឺចេប្លែកបាននៅលើដៃចេប្លែកនេះគឺ 128G បាទចេប្លែកដែលបងប្អូនស្រឡាញ់វារៀងប៉ះទូតិចតិចសណ្ណាមដោយសារវាឆាប់ប្លាក់អលងគឺងាយនឹងកាន់នៅសណ្ណាមដៃនិងងាយនឹងប៉ះជាមួយនឹងដីនិងទូផ្សេងៗសម្រាប់ពេលយើងដាក់ខេះចំពោះខ្មៅក្រើមគឺមិនងាយទេដោយសារយើងអាចជូរទៅវាស្ងួតស្អាតតែម្ដងអញ្ចឹងលើតម្រូវការបងប្អូនចង់បានខ្មៅលងក៏បានខ្មៅក្រើមក៏បានដែលមានតម្លៃត្រឹមតែបាទ245និង206នេះគឺខ្មៅក្រើមបងប្អូនអាចមើលបានមកនៅថ្មីថ្មីហើយតម្លៃនេះគឺមិនមានច្រើនទេបាទ245និងស្អាតក្រេត A 206មានការធានាមានឆ្នាំងមានកាសមានស្រោមមាន skin មួយ set ធានាជូនបងប្អូនមួយខែអ្នកដែល share នៅវីដេអូ7 plus នេះចែកជូននៅតម្លៃពិសេសជូនហើយថែមជូន power bank ជូនមួយនិងមានការធានាជូនដល់តែមួយខែអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនណាដែលស្រឡាញ់ magnetic បាទ complete ជួយគ្រប់គ្រងនិងជួយ share នៅវីដេអូនេះផងបាទចេប black នេះក៏ស្អាតដែរសម្រាប់បងប្អូនដែលចង់បានអញ្ចឹង complete ជួយគ្រប់គ្រងនិងចែកដំឡែកឲ្យបានម្នាក់1 2មកបើគិតថាល្អហើយ model នេះគឺស្រដៀងជាមួយនឹង A+ ទេมันជាខុសគ្នាប្រហែលជាមួយនឹង A+ ទេហើយក៏មានតម្រូវការខ្លាំងប្រើច្រើនដែរដោយសារ7+និង A+ ខុសគ្នាចិត្តមួយស្លឹកឯណោះអញ្ចឹងបងប្អូនដែលចង់មកបាទខុសគ្នា100តែម្ដងបងប្អូនដែលចង់បាន8+ក៏យក8+ទៅ310 330និងយកស្អាតតែម្ដង350 iPhone 7+គឺមានតម្លៃ 128G 245និង260ដុល្លារបាទមើលតួវាទាំងខ្មៅទាំងខ្មៅក្រើមមកលោបាទស្អាតស្អាតមិនមានការដោះដូរទេខ្ញុំបាទចុកកិតលក់សំណុំស៊ីនស៊ីនគឺមិនសុខមិនអត់ថាច់មិនដូរទៅជូនទេគឺធានាជូនបងប្អូនត្រឹមត្រូវតែម្ដងបងប្អូនណាដែលអាចរើសយកទៅគឺធានាគុណភាពជូននិងមានការធានាត្រឹមត្រូវពីខាងខ្ញុំបាទតែម្ដងអញ្ចឹងបងប្អូនត្រូវការអាចដឹកជូនបាទបាននឹងសម្រាប់អ្នកនៅភ្នំពេញអាចដឹកជូនបានដល់កន្លែងដល់កន្លែងចាំឲ្យលុយអ្នកដែលនៅតាមខេត្តជួយផ្ញើលុយមកហើយកុំហៅលេខកូដឲ្យគេអស្ចារ្យជួយដាក់ចូលប្រអប់សារខ្ញុំបាទនឹងតាក់ទងទៅវិញនៅពេលដែលបានទទួលលុយហើយនឹងប្រាប់បងប្អូនថាអីវ៉ាន់នឹងផ្ញើទៅតាមណាហើយជាពិសេសបងប្អូនមុននឹងមើលបងប្អូនអាចតាក់ទងមកលេខលើផេកបាទលេខទំនាក់ទំនងមើលលេខទំនាក់ទំនងឲ្យច្បាស់ចាំតាក់ទងជាមួយគេពីព្រោះកុំឲ្យមានជនធ្វើខូចឈាតឱកាសបាទតែងខ្លួនធ្វើជាបុគ្គលិកខ្ញុំហើយនឹងធ្វើខ្លួនធ្វើជាខ្លួនខ្ញុំបាទតតែម្ដងអញ្ចឹងបងប្អូនដឹងហើយសម្រាប់មេរៀននេះគ្រាន់តែបងប្អូនតាក់ទងទៅលេខទំនាក់ទំនងលេខលើផេកហើយបងប្អូនអាចផ្ញើលុយតាមប្រអប់សារដូចជាសាច់មិនបាច់ហៅលេខកូដឲ្យគេទេអ្នកដែលហៅលេខកូដទៅគេគឺចាប់ទុកជាមុខៈអញ្ចឹងសំណូមពរបងប្អូនដែលទិញអនឡាញគឺឆ្លាតវៃមែនតើគឺវេលុយឲ្យដាក់ចូលប្រអប់សារមិនមានការហៅលេខកូដឲ្យគេហើយក៏មិនមានការផ្ញើចូលនឹងគេហៅថា Facebook គេដែរគឺផ្ញើចូលផេកតែម្ដងបាន7 plus 128 245 26អត់ថ្លៃទេបងប្អូនអើយដោយសារវាទទួលបាននៅអេក្រង់ល្អហើយច្បាស់ហើយនឹងទទួលបានតម្លៃល្អហើយមើលវីដេអូថ្មីមួយទៀតគឺប្រភេទ iPhone 7បាទ iPhone 7នេះខ្ញុំបានលក់ជូនត្រឹមតែ155ដុល្លារតែទូរស័ព្ទបានន័យថាមានតែទូរស័ព្ទមួយហើយនឹង screen មួយនិងស្រោមមួយអ្នកដែលចង់បានការធានាមួយខែមានឆ្នាំងមានកាសមានស្រោមមាន screen លក់តែ165ដុល្លារទេហើយអ្នកដែលជួយ share នៅវីដេអូនេះឲ្យបាន5គឺទទួលបាន power bank មួយភ្លាមតែម្ដងអញ្ចឹង power bank free ជូនសម្រាប់អតិថិជនណាដែលគាត់ជួយ share ចាប់ពី5ទៅ10នៅវីដេអូដែលខ្ញុំបាន review នេះបាទអញ្ចឹង iPhone 7នេះគឺប្រភេទ model នេះគឺ 64G បាទ 64G សំទោសបាទគឺ 32G ហើយ model នេះគឺ iPhone ប្រភេទ LLA អាមេរិកតែម្ដងហើយ model វាមានទម្ងន់ត្រឹមតែ 137g រាងទូចស្ដើងស្រាដូច iPhone 6ដែរក៏ប៉ុន្តែវាលើសមួយចំនួនដោយសារវាចុងឆ្នាំ2017និងប្រើប្រភេទបាទ iOS 13.3 ដូចគ្នានិងប្រភេទ chipset គឺ A10 ដូចនឹង iPhone 7ដែរក៏ប៉ុន្តែវាក្រោម iPhone 8ហើយទទួលបាន RAM ត្រឹមតែ 2G និង memory វាបានតែ 32G ទេចំពោះកាមេរ៉ាខាងក្រោយបងប្អូនណាកុំច្រឡំជាមួយនឹង7និង7 plus 7គឺមានកាមេរ៉ាតែមួយទេគឺ2ទៅ10 megapixel ដូចគ្នានិង selfie 7 megapixel ដូចគ្នាចំពោះកាមេរ៉ាមុខនិងកាមេរ៉ាក្រោយគឺថតទៅ support Full HD តែម្ដង
iPhone 7នេះខ្ញុំលក់តែ155និងយកកញ្ចប់ឆ្នាំងកាស្គីនសូមហែមជូន power bank ដែលបងប្អូនបានទស្សនានេះគឺ power bank សស្អាតតែម្ដងអញ្ចឹងបងប្អូនដែលចង់បាន power bank ល្អចង់បានការធានាជូនត្រឹមត្រូវយកកញ្ចប់មានធានាត្រឹមត្រូវ165ដុល្លារនិងរាល់ការជួលទូរស័ព្ទនៅពេលដែលបងប្អូនជួយแชร์ច្រើនគឺធានាឲ្យបងប្អូនដល់តែមួយខែហើយថែមជូនកាដូនិងមានអនុស្សាវរីយ៍បន្ថែមជូនទៀតបាទអញ្ចឹងបងប្អូនអាចមើលបាននៅប្រភេទម៉ូដែលនេះគឺថាច់ដល់ល្អ smooth ហើយនឹងមាន scan ដៃត្រឹមត្រូវទេអាច test scan ជូនបានអញ្ចឹងបងប្អូនទិញទូរស័ព្ទសំខាន់បំផុតត្រូវ test មើល scan និង face ID សម្រាប់ប្រភេទ iPhone X ឡើងនិងប្រភេទ A+ 7 Plus 7 6 Plus បងប្អូនត្រូវ test មើលបើសិនជាខូច scan គឺតម្លៃខុសគ្នាច្រើនពីដូច model ខ្លះខុសដល់30 model ខ្លះខុសដល់50ដុល្លារឯណោះ model ខ្លះខុស20 30 40 50ទៅតាមប្រភេទទូរស័ព្ទអញ្ចឹងបងប្អូនកុំភ្លេច test មើល Face ID និង scan ឲ្យបានត្រឹមត្រូវមុននឹងជួលទូរស័ព្ទពីហាងម៉ាញេទិកបាទបើសិនជាមានការមិនដាត្រង់ចំណុចណារយៈពេលមួយសប្តាហ៍ខ្ញុំបាននឹងដូរជូនវិញតែម្ដងនិងសម្រាប់3សប្តាហ៍ទៀតខ្ញុំមើលថែទាំជូនបើមានបញ្ហាអីគឺខ្ញុំ check មើលមិនគិតសេវាលើអតិជនទេបាទអញ្ចឹងថែមជូន Power Bank អ្នកដែល share នៅវីដេអូនេះណាកុំភ្លេចជួយថាវីដេអូ iPhone 7នេះផងអ្នកដែលនៅភ្នំពេញគឺដឹកជូនចាំឲ្យលុយអ្នកដែលនៅខេត្តផ្ញើលុយចូលប្រអប់សារហើយហៅលេខកូដបាទខ្ញុំបាទផ្ញើប្រអប់សារហាមហៅលេខកូដឲ្យសោះអ្នកដែលហៅលេខកូដគឺចាប់ទុកជាមោឃៈបាទសម្រាប់លេខវេលុយគឺ076ក្រេ9833ដងបាទរយៈកាលនេះគឺបងប្អូនដឹងហើយនៅពេលដែលមានលេខកូដក៏គេអាចដកបានដែរអត់លេខទូរស័ព្ទក៏គេអាចដកបានដែរអញ្ចឹងប្រយ័ត្នមែនតើអ្នកដែលទិញទូរស័ព្ទតាមអនឡាញអាច check មើលលេខតំណាក់តំណងមុននឹងតាក់តងទៅគេឬក៏គេតាក់តងមកសូម check មើលលេខថាតើលេខហ្នឹងគឺក្រុមហ៊ុនរបស់ហាងម៉ាញេទិកឬក៏មិនមែនបាទមិនមែនទេគឺបងប្អូនតម្លាក់លេខចុះទៅថាអត់មានការទិញដូរអីទេបាទអញ្ចឹងបើសិនជាលេខនឹងរបស់ហាងម៉ាញេទិកអាចតាក់តងបានអញ្ចឹងបងប្អូនមិនបាច់ចាំម៉ាញេទិកខលទៅទេបងប្អូនអាចខលមកម៉ាញេទិកថាចង់កម្មង model នេះ model នេះហើយខ្ញុំមកតម្លាក់លេខទូរស័ព្ទនៅក្នុងប្រអប់សារហើយអាចចង់បានម៉ូដែលនេះម្ដងនេះបងឲ្យជួយឆែកផងហើយខ្ញុំបានផ្ញើលុយចូលប្រអប់សារហើយបងឲ្យជួយឆែកផងជួយរៀបចំឲ្យខ្ញុំខ្ញុំនៅម្ដុំនេះម្ដុំនេះខែនេះខែនេះជួយរៀបចំឲ្យផងពេលណាដល់ជួយចាក់តងខ្ញុំវិញផងបាទនេះបានហៅថារបៀបទិញអនឡាញសម្រាប់អ្នកខ្លះគឺគាត់ឈរបោកបងប្អូនសម្រាប់លេខវេលុយឬក៏សម្រាប់លេខអីផ្សេងផ្សេងគឺមានការគេហៅថាតែងធ្វើជាខ្ញុំឬក៏មិនមែនខ្ញុំបាទអញ្ចឹងសម្រាប់ផ្លាស់ចប់ទៅហើយក្លេបមកមើលប្រភេទ iPhone បាទ HMX នេះគឺថ្ងៃនេះខ្ញុំបានផ្ដល់ជូនបងប្អូនត្រឹមតែ580ដុល្លារទេបាទ580ដុល្លារគឺជាប្រភេទបាទម៉ាស៊ីន original ស្អាតនិងបងប្អូនដែលចង់បាន 64G បាទគឺ610ដុល្លារនិងបងប្អូនដែលចង់បានឆ្នាំង Caskin Chrome បាទគឺ640បាទអញ្ចឹង640នេះបងប្អូនគឺមានឆ្នាំង Caskin Chrome ជាប់ជាមួយនឹងប្រអប់វាមកដែរប៉ុន្តែបាទគឺប្រអប់មកពីក្រៅតែម្ដងអញ្ចឹងមានកាសមានស្គីនមានស្រោម original អត់សំដោះមានឆ្នាំងមានកាស original តែម្ដងហើយមានប្រអប់ជូនមកជាមួយប៉ុន្តែខ្ញុំមិនបានបង្ហាញជូនទេអញ្ចឹងប្រអប់ model នេះខ្ញុំលក់ជូនតែ640ទេសម្រាប់អ្នកដែលចង់បានតម្លៃធម្មតាតែ600 610ក៏មានដែរគឺទទួលបានឆ្នាំងសាក់កាស្គីនស្រោស្រោមធម្មតាហើយនឹងការទៅជូនមួយខែដូចគ្នាអ្នកដែលចង់បានទទួលបាននៅតម្លៃ580ក៏មានដែរតម្លៃ580គឺទទួលបានតែទូរស័ព្ទនឹងស្គីនមួយស្រោមួយទេអ្នកដែលចង់បានតម្លៃល្អគឺលក់ជូនបាទត្រឹមតែ640ទេមានឆ្នាំងមានកាសមានស្គីនមានស្រោមមានការធានាជូនដល់តែបាទមួយខែហើយមានគ្រឿងប្រអប់ original តែម្ដងបាទអញ្ចឹងបងប្អូនដែលចង់បាន HMX នេះខ្ញុំបាននឹងបង្ហាញជូននៅបទពិសោធន៍ខ្ញុំបាទផ្ទាល់តែម្ដងបាទ HMX នេះគឺឆ្នាំ2018ខែ9ដែលជាប្រភេទអេក្រង់បាទគេហៅថាអេក្រង់នេះគឺច្បាស់តែម្ដងបងប្អូនគឺប្រភេទ Super បាទ Retina OLED ហើយប្រភេទ model នេះគឺបាទមាន scan មុខហើយប្រភេទ iOS 13.3 បាទនេះ scan មុខត្រឹមត្រូវមាន Face ID ត្រឹមត្រូវហើយ LLA អាមេរិកតែម្ដងហើយតួវាគឺស្អាតនៅថ្មីតែម្ដងហើយមានភ្ជាប់ជាមួយនឹងប្រអប់មានឆ្នាំងស្រីនមានកាសស្រីនមកជាមួយ640ទេហើយធានាមួយខែជូនបាទសប្ដាហ៍ដូរជូននិង3សប្ដាហ៍មើលជូនបើសិនជាមានបញ្ហាគឺ check ជូនមិនគិតថ្លៃទេហើយបងប្អូនប្រឡេកមកមើល iPhone XMX នេះដែលមានអេក្រង់មក 6.5 អ៊ីចនិងប្រើ resolution 12
ហើយចុបាស់ resolution វា crop mate ទៀត ហើយ RAM ដល់ 14GB និង camera ដល់តែ 210MP ហើយ model នេះគឺ មាន RAM 4GB ហើយ ថ្ម បាន ទទួល បាន នៅ 3144mAh អញ្ចឹង បងប្អូន ត្រូវការ ប្រភេទ model នេះ ប្រើ ប្រភេទ iOS 13.3 បងប្អូន មើល ទួ ខាង ក្រោយ វា នឹង ថ្មី ថ្មី តែ ម្ដង ហើយ មិន មាន ការ ផ្លាស់ ប្ដូរ ទួ និង ខ្នង ក្រោយ និង កញ្ចក់ ឲ្យ សម្បក អី គឺ នៅ សំណុំ មាន ការ ពី ជម្រាប ទឹក model នេះ គឺ LLA អាមេរិក បងប្អូន អាច ប្រើ SIM 2 បាន បាទ ធ្វើ eSIM នៅ smart ក៏ បាន នៅ ខ្សែ card ក៏ បាន នៅ mật phone ក៏ បាន ហើយ ចង់ ប្រើ SIM 2 គឺ មាន eSIM ប្រើ បាទ អញ្ចឹង បងប្អូន អាច ទទួល បាន នៅ បបិសោត ថ្មី ដែល ប្រភេទ model នេះ គឺ XS Max RAM 464GB ដែល មាន តម្លៃ 640 មាន ឆ្នាំង មាន កាស មាន skin មាន zoom ហើយ ជា ពិសេស គឺ original ប្រអប់ មក ជាមួយ តែ ម្ដង ប៉ុន្តែ សម្រាប់ video ដែល ជួយ share នៅ video នេះ ខ្ញុំ បាន នឹង time ជូន បាទ power bank មួយ ជូន បងប្អូន ភ្លាម តែ ម្ដង រាល់ ការ ជាវ ទូរស័ព្ទ នៅ ហាង បន្តិច ឲ្យ តែ share ពី 5 ទៅ 10 និង ទទួល បាន កាដូ ពិសេស ហើយ model XM Max នេះ គឺ ប្រើ ប្រភេទ Apple បាទ A12 បាទ chipset វា Apple A12 bionic បាទ គឺ ប្រភេទ chip ចំនួន ចុង ចិត្ត ចុង ក្រោយ បាទ ចុង ក្រោយ គឺ A13 អញ្ចឹង A12 នេះ គឺ ខ្លាំង មែនតែន គឺ ប្រើ ទាំង លេង game PUBG និង RU ឯង គឺ ច្បាស់ ល្អ ហើយ កប់ make up day តែ ម្ដង ហើយ RAM 4 និង បាទ កាមេរ៉ា ខាង ក្រោយ 2.10 megapixel ទាំង 2 ទាំង lens ធម្មតា lens តលាយ ទាំង portrait 4A គឺ ថត បាន ទាំង same គឺប្រើសឹងតែគ្រប់ពេលវេលាបាទទាំងយប់ទាំងថ្ងៃគឺអាចថតបានច្បាស់ល្អមែនទែនចំពោះចំនួនក្រោយប្រភេទ iPhone XS Max នេះហើយប្រភេទ model នេះក៏មានបំពាក់ដោយគេហៅថាការពារជាតិទឹកដែរហើយនឹងសាកថ្ម wireless ដែរចំពោះអេក្រង់គឺអេក្រង់ឆក់ហើយជាប្រភេទអេក្រង់គេហៅថា Super Retina OLED បាទគឺច្បាស់ហើយអេក្រង់ 6.5 អីអញ្ចឹងបងប្អូនដែលស្រឡាញ់ Magnetic Complex ជួយ share វីដេអូនេះឲ្យបាន5ទៅ10និងទទួលបាន power bank មួយអ្នកនៅខេត្តបាទគឺផ្ញើលុយឲ្យដាក់ចូលប្រអប់សារហាមហៅលេខកូដទៅចោះអ្នកនៅភ្នំពេញដឹកឲ្យចាំឲ្យលុយបាទមានផ្ញើជូន25ខែក្រុងសេវារហ័សតនចិត្តសម្រាប់បងប្អូនដែលត្រូវការ Complex តំណងហាង Magnetic ជាពិសេសមើលលេខតំណងឲ្យច្បាស់និងលេខវេលុយឲ្យច្បាស់ហើយហាង Magnetic មិនមានការតាក់ទងបងប្អូននៅ account ធម្មតាទេអញ្ចឹងបងប្អូនវេលុយដាក់ចូលប្រអប់សារអញ្ចឹងអរគុណច្រើនសម្រាប់ការគ្រប់គ្រងចូលកレកមកមើលនៅវីដេអូថ្មីមួយទៀតគឺប្រភេទបាទ XS Max ដូចគ្នាដែរក៏ប៉ុន្តែតម្លៃ640ដុល្លារ 64G ពណ៌ Gold ដែលមានតម្លៃនេះគឺសឹងតែថាស្អាតទាំងអស់ទៅហើយដោយសារវាថ្មីហើយវាមានឆ្នាំងមានកាស៊ីនហើយមានបាទប្រអប់ជាមួយគ្នាតែម្ដងហើយទទួលបាននៅតម្លៃល្អហើយថែមជូនកាដូពិសេសគឺមានថែមជូន power bank និងមានការថែមជូនរយៈពេល1ខែអញ្ចឹងបងប្អូនត្រូវការកាដូពិសេសពីហាង Magnetic ងាយស្រួលមែនទែនគ្រាន់តែជួយ share មកឲ្យបាន5ទៅ10មកគឺទទួលបានតម្លៃល្អតែម្ដងហើយប្រភេទ model នេះគឺផលិតនៅចុងឆ្នាំបាទ2017ចូល2018ចូល2019ទៅហើយដែលនៅខុសតាខំតា XS Max 11 Pro Max មួយទេ XS Max នេះហើយទម្ងន់វា 208 ក្រាមរាងធ្ងន់បន្តិចនិងមានបាទគេហៅថាអេក្រង់ 6.5 អ៊ីងនិង resolution 12x12x26.68បាទចំពោះថ្មគឺ 3174 mAh RAM 4G និងកាមេរ៉ាខាងក្រោយ2គ្រាប់តែម្ដងគឺ 2.10 MP ហើយបងប្អូនមើលតួទៅគឺនៅថ្មីថ្មីតែម្ដងហើយខ្នងវាបំពាក់ដោយកញ្ចក់ស្អាតហើយច្បាស់តួនៅល្អហើយសម្រាប់អ៊ីនធឺណិត 4G LTE គឺល្អតែម្ដងសម្រាប់កាមេរ៉ាខាងក្រោយទាំងពីរនេះគឺបងប្អូនអាចថតទៅច្បាស់មិនមានការរអាក់រអួលឬក៏ flu ឬក៏មិនការត្រង់ចំណុចណាទេអ៊ីនធឺណិតគឺលឿន 4G LTE អញ្ចឹងអ្នកដែលនៅខេត្តផ្ញើលុយហើយហៅដាក់ចូលប្រអប់សារហាមហៅលេខកូដគេអ្នកដែលនៅភ្នំពេញគឺបានន័យថាដឹកឲ្យចាំឲ្យលុយទៅអ្នកដឹកជញ្ជូនបានមានសេវាផ្ញើជូនបងប្អូន25ខែក្រុងឯណោះអញ្ចឹងបងប្អូនឆ្លាញ់ Magnetic ជួយ share បាន5និង10និងទទួលបានតម្លៃល្អហើយនឹងទទួលបាននៅការថែមជូន power bank ចំនួន1អរគុណច្រើនសម្រាប់វីដេអូនេះសង្ឃឹមថាបងប្អូននឹងជួយគាំទ្រថែមនិងជួយចែករំលែកបាទនៅវីដេអូថ្មី
บ้าแล้ววิดีโอทำไมนี่คือประเภทกีฬาทาโนวาซีอีโนวาซีอีนี่คือแรมบุนจีหนังแซมสปีจีเนี่ยในจังมาโนวาซีอีนี่คือบอกรีบาซิมมุ้ยให้ดมไหลล้อตอนนี้จูนบองโอนทาบาล้อเหม็นเต้นให้เจียบแซกคือเมียนกาปลาปลาตะลุ่มตะเลียเหม็นเต้นสำหรับโนวาซีอีในสกอเรบ้าเหม็นเต้นนี่คือผลัดในจังชนะแปะดามชนะปีปอนดับผมใบขายใบให้นางปลาตมงนสรามเหม็นเต้นตามร้อยสายสับปรามกระดามเต้นางปลาอันร้อยบาปรำบุญจดให้สำหรับไอ้กล้องปรามขบีบาปรำปรามขบีไปสับบุญอิงนางกามราขังกร้อยบาปีกรอบนี่คือผมบุ้ยตันดอมในการพิเศษแต่งปีแต่งเนาะให้นางแรมบุญจีบาให้ทมอเหมือนทอมนาที่บองปนใบปอนมิลี่อัมเปียปลาอ๋อให้ปลาอบชอบจมูกนางดมซาบาออริจินอลฮูไว้นางสายสะไทยซีนางกาจังทำไมนี่คือเมียนชาในประเภท LCD เวียคือประเภท IPS LCD บ้านละมอมปลาไฮรีสูลูชันดับ8คนนั่งมาไพปี8มา Full HD ล้อชุบบ้าคู่ซ้อมปลาสำหรับดำไหลนี่ให้ประเภท CPU บ้าโคตาคอคนนั่งบูนไอ้เนาะบ้าโคตาคอนี่คือดำไหลล้อสำหรับบองโอนในตรายการการปลาปลาตันเนียจูนบองโอนล้อให้นางเมียนการปลาปลาจานเหม็นแต้นตัวบ้านดำไหลพิเศษจูนมองโอนจังขยมมาตอนนี้จูนมองโอนสำหรับบองโอนตรายการลวดจูนตรำตายบ้านมาร้อยมาเพย์นั่งมาร้อยสามสับดอลลาร์ประออบตีจังแรมใบแรมบุญจีสามสับปีจีนี่คือล้อต่างกรรมราตีมุ่งกรรมราตีปีคือชุบมาแต่งปีแต่งร้องให้นั่งบองโอนอาเมื่อบ้านมาคือเมียนผมมุ่งดาวเมกาพิเศษนั่งมาเพย์บุญเมกาพิเศษสำหรับบองโอนในจังบ้านทอดเซอร์ฟีไอคือชุบมาให้บองโอนอาเมื่อบ้านหมดเดนนี่คือกีฮาร์ธาสามสับปีจีนั่งแรมบุญนั่งสามสับปีจีบองโอนอาเตอร์กาคืออันเมียนบ้าให้ชิปแซดเวียกูซอมปราสิบอยู่โกตาคอคนหนุ่มบุญสิบอยู่บุญครอบไอ้เนาะบ้ารีสูซันก็จะมากรรมรากก็จะบ้านจังซีมวยก็ได้แรมบุญสามปีปลาอันตรอยบาทผมบุญจอยโซนจังฮูเวย์โนวาซีอีบอกก็ได้นี่มาร้อยมาเพย์ดอลลาร์ประออบนั่งบองโยตันนี้มาร้อยสามสับดอลลาร์ตันนี้จูนมวยแข่งตามเลยให้มาได้นี่ก็เมียนสแกนได้หนึ่งขังกร้อยให้ก็ไอสแกนมุกบานได้บาสแกนแฟมุกบานในทางดูไอโฟนเองจังจังมองโอนจังมาโนวาซีอีสื่อเรียนไอโฟนเองนี่มาร้อยสามได้ตันนี้ให้ปีมดยำลวดดอตามมาร้อยสายปรามแต่ไงนี่คือยำจอจูนมองโอนขนมออกกาบบอลในสไลน์หนึ่งคำนับบอลโอนตัวบานในกระโดดพิเศษพิฮังไม่เนติกนั่งตัวบานในดมไลพิเศษกรอนในโจเซียวิดโอนี้ไอบานปรามแต่ดอกมากคือล้อให้สแกนได้คือสมูทล้อแต่ดองอาจจะพูดสแกนมกก็ปราบานทอมดาได้ให้หมดเลยนี่คือจบยมประหารมุนจังคือมีนดมสะฟาชายมวยกามวยโสมวยสกินมวยมกชิมวยแต่เนี้ยมาแค่มาลอยสามซับเนี่ยได้ยอดแต่ตัวซับออดยอดกาแต่เนี้ยตายมาลอยมาเพย์ตลาดดีบ้านนี้คือดมคาสินเวียให้แต่เนี้ยจูนทำเหมือนเมียนการเข้าดีจังมองโอนสไลน์โนวาซีโกเรซิมวยไอเลือกบ้านแต่เมียนดมไหลตรำตายบ้านมาลอยสามซับตลาดเต้มองโอนให้ไปเพย์แต่นี้ก็เมียนจมเรือช้าสำหรับไอ้มองโอนชื่อได้ให้ปอคิวตักสมบัตินี่คือล้อกับเมย์ตัวให้จังมองโอนจังมากกับเลยช่วยแชร์นั่งช่วยความต่อยบานปรามแต่ดอกมาแต่ไม่ตัวบานในวิดีโอทำไมให้ขยมมาถลายมองโอนหนึ่งออกนี้ให้สังคมนะมองโอนหนึ่งออกนี้นั่งช่วยใจดมเล็ดบานในวิดีโอนี้แต่ไม่จูนแต่พวกแม่มองโอนแต่ไม่กอดตัวสนามบันเทิงนั่งแต่ไม่กอดช่วยแชร์นั่งช่วยความต่อยบันเทิงบอกบานนี้คือโนวาซีปรออบจังสังคมนะมองโอนตัวบานดมไหลล้อปีใหม่เนติกนั่งเบียงการแต่เนี้ยมาร้อยสามสับดอลลาร์เด้กรอนแต่โจเซียบานปรามแต่ดอกมานั่งตัวบานดมไหลนี้ให้จังที่มาไม่ติดออกคนจ้าเนี่ยในนักแค่พญาลอยโจประอบซาคมฮาเลโกเนี่ยในนักลงไปดักเอาจำเอาลอยสวากรรมพญาชุ่มมาเผยปรามใครครองบ้านจังตัวสนานในวิดีโอทำไมคือวิดีโอประเภท iPhone XM Max ไงนี่คือสำหรับบอมโอนในจองบ้านมาลุจูนตรำตายปรามลอยไปชอบดาราเต้หนึ่งบอมโอนจองบ้านการถือจูนเมียนชนังเมียนการเมียนกินเมียนโสมมาปรามมวยลอยดาราหนึ่งโยสอาดกันจอบเมียนการถือจูนมวยแค่ปรามมวยลอยดอกดาราเนี่ยได้เสียไทม์จูนพาวเวอร์แบงก์มวยเพลียมแต้มดองจังผมมวยลอยดอกดาราเมียนชนังเมียนการเมียนกินเมียนโสมไทม์จูนพาวเวอร์แบงก์มวยนั่งเนี่ยได้โยปรออบบ้าเมียนชนังเมียนการออริจินอลชอบจมวยปรออบมอกจมวยเฮ้ยชอบจมวยตัวซับทำไมสะอาดแต้มดองมาสะอาดเท่แต่เนาะ
mà tắc xăng đài mở rồi phía rồi thơm mấy hay mà tắc cứ mình miền cam pra pra phẩm án đi bạn chẳng là miền là option thì mẹ bỏ mua rồi sai đi chẳng mong bốn sẵn lái nhà bỏ mua rồi sai nó căn trong đây nhóm đi cứ lọ chẳng nhau chẳng miền bây ấy chẳng mẹ miền đó ta bây tầm lại vậy nó miền pram rồi bát miền bỏ mua rồi chẳng bỏ mua rồi đọc cả miền nâng bông bốn chẳng vô bỏ mua rồi sai cả miền này xì xong lựa option này bông bốn tới cá hay cả chia tầm lái để bông bông chẳng bàn đài chìm xe nhẹ này xu thà chẳng bàn à xín xín mau bị sọc kê hay miền bỏ mỏ á vô ở nắng đâu mà bỏ mua rồi sai bàn lựa đây nó bông bốn mơ đến nơi thùm mây hay chìm xe cứ gọi miền cô tạm miền sắc định ra lấy đấy cứ xa cao bốn mong tao cứ bỏ mỏ chùm mùi em chẳng ai nhóm bánh dạy trở nên là video môn nâng cứ bán tu sản á hay bà lụa ai trong tay bỏng phèo mồi pet bỏng mùi ở đà la nâng bỏng mùi ở sai mình chân năng mình ca mình skin mình sổ nẹ này nâng nông bênh cứ đập chôn hay chăm ai lôi từ tam nẹ đập chút nẹ này nâng khát về lôi hai đã châu bỏ ọp xa cứ mình miền ca hai lịch cốt tư nhẹ nghe nà mùi đi có bọc lực nà mùi tê cứ nha lôi châu bỏ ọp xa hay tê vẻo thằng nhóm nhau châu bỏ ọp xa hay nẹ này bông phô ôn tẹ tông mơ ở chút ba cứ chìa lê rồi bông manh nhật tịnh đi có ọt và nhát chân chẳng bọc chân gà khâu nhưng mà mình thích ở con gián chuộc nha nâu video thầm mày ba video trong rồi này cứ bập hết iPhone ba dầu vẹn cái hai ta dầu vẹn rose gold đai dầu vẹn rose gold này cứ mà rồi mà pay bằng bảy chi đai mà rồi mà pay bằng bảy chi lụa chuôn tà pi rồi sai sập pram đà la tại sao việc khóc cho mũi nâng sam sập pi chi tại đọc pram đà la đi bố ông vốn trong man sam sập pi chi thôi mà đá cứ pi rồi đọc pi rồi sam ba một đề này cứ miền là ca tham chun ơi bong bóng trầm tới cứ miền chân năng miền cá miền skin miền sổm chun bong bóng mùi xét hay tham chun power bank nè đại vô power bank nằm miền cả đầu tham chun nằm miền ca tình hiệu chun mùi khác cứ pi rồi học sập đà lá tình hiệu chun mùi khác tham power bank chun mùi bong bóng này trong man tờ lại tờ pi rồi xài pram miền chân năng xác miền ca miền skin miền sổm thông là chun bong bóng có bằng tay ba tình hiệu chun nằm sao bằng đá mình chìa chọn ai thì nhận này đưa cho sạn vô cái chọn miền tận địa ở time power bank hay là tour ban cái đồ nội sao vậy tận địa mà khai và time tiết cứ lựa chọn tập pi rồi học tê và po đôi gối này cứ mình nghe đôi tê bà này sao po này cứ play tràn hay sầm đạp sầm bền pleasure này khi nhom prap hay prap tiết mà cứ lọ pra hay có chia đầm lại lọ mà nâng một đề để ai xong nâng pra để sao ram việc bày trí memory ram bày trí nâng camera hàng cây pi tận đạo mình gặp bị xét nâng ram store đại việt cứ mà đôi phải mày chơi bóng ôn mơ rồi vậy anh plan này cứ thay tạm đâu hai mình miền ca đâu rồi bỏ mình miền ca ốt hai mình miền ca pra thì có chua hay ở miền pra nơi sọc mày đấy cứ sọc kê mỗi đôi phải đôi mà tắt sọc kê tạm đâu trong bóng ôn trong man rồi vậy anh plan mà đôi phải mày chơi pi đôi sai pram nằng pi đôi học bóng ôn ai tu sơn á ban nơi video này khi nào mà tình yêu chun tham miền